Montblanc Legend EDT ហើយនិង Montblanc Legend EDP ទឹកអប់ពីរនេះវាមិនមែនខុសគ្នាតែត្រង់ប្រេងទឹកអប់ទេវាខុសគ្នាទាំងក្លិនទេអ្នកនរគ្នាអញ្ចឹងយើងមកនិយាយពី Montblanc Legend EDT នេះមកមុនសម្រាប់នេះក្លិនវាលក្ខណៈថារៀងចេញមកផ្អែមស្រស់ស្រាយបែបលក្ខណៈផ្លែឈើលាយជាមួយនឹងក្លិនឈើតិចតិចលាយជាមួយនឹងក្លិនផ្កា lavender ក្លិន aromatic ក្លិនផ្អែម vanilla នៅចុងកន្ទុយជាមួយនិយាយទៅក្លិននេះគឺថាតាក់ទាញស្រួលប្រើមែនតើហ្មងណាប្រើប្រាស់ប្រចាំថ្ងៃអីគឺខ្ញុំ recommend មែនតើដោយសារតែនេះវាលក្ខណៈប្រភេទប្រេងវាគឺ EDT ចុងវាប្រហើស្រាលហ្មងហើយបាញ់ទៅធ្វើការបាញ់ទៅតែឬក៏បាញ់ទៅដើរលេងអីក៏អត់មានផលរំខានដល់គេតែម្ដងប៉ុន្តែកម្រិតជាប់វាគឺតាមនឹងដោយសារតែនេះវាប្រភេទប្រេងវា EDT ចុងវាអាចជាប់បានពី3ទៅ4ម៉ោងឬក៏លើនឹងអាស្រ័យទៅលើការប្រើប្រាស់បងបងចឹងទៅចុងម្ដង Montblanc Legend EDP នេះម្ដងក្លិនវាលក្ខណៈរៀងចាស់ទុំជាងអានេះហើយដោយសារតែក្លិនវាលក្ខណៈឈើជាងលាយជាមួយនឹងក្លិនផ្អែមផ្កាលាយជាមួយនឹងក្លិនស្បែកស្បែកក្លិនដីដីក្លិនក្រូចក្រូចហើយមានទឹកទឹកតិចតិចណានិយាយទៅក្លិននេះក៏ស្រស់ស្រាយដែរគ្រាន់តែក្លិននេះវាអត់ស្រួលប្រើជាងអានេះដោយសារតែអានេះវាចេញមកលក្ខណៈថារៀង manly ជាងរៀងមកភាពជាបរោះសង្ហាតែម្ដងហើយរៀងមកជួយរៀងចាស់ទុំមកចត់ចឹងទៅអ្នកនរគ្នាបើនេះវារៀងបាញ់ទៅលក្ខណៈថារៀងជាឈាធម្មតាអញ្ចឹងណាប៉ុន្តែអានេះអាចបាញ់ទៅកម្មវិធីតូចធំបានអ្នកនរគ្នាហើយសម្រាប់នេះក៏បាញ់បានប្រចាំថ្ងៃដែរគ្រាន់ថាក្លិនវាធ្ងន់ទៅតាមនឹងចឹងទៅតែមិនមែនធ្ងន់ខ្លាំងអីពិបាកនៅទេអ្នកនរគ្នាក្លិនវាក៏លក្ខណៈមានក្លិន fresh នៅក្នុងទឹកអប់នឹងដែរហើយអានេះវាជាប់បានយូរជាងអានេះអានេះ4ទៅ5ម៉ោងឬក៏លើសហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានខ្ញុំដាក់តម្លៃនៅលើ screen ហ្នឹងបងប្អូនចង់បានអាចតាក់ទង page Affirmation បាន។